ខ្ញុំបាទសូមអោនកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទស៊ូស៊ីខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានសម្រាប់នៅជោគជតារាសីប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការអានជូនសម្រាប់ជារៀងរាល់ថ្ងៃសូមពុកម៉ែបងប្អូនធ្វើការ comment នៅលេខសំណាងនិងសាធុសាធុដើម្បីទទួលបានលៀបធំចូលផ្ទះនិងមានសំណាងល្អជាប់តាមខ្លួនរហូត នៅក្នុងថ្ងៃនេះការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងផ្សេងៗពុកម៉ែបងប្អូនត្រូវប្រកាន់យកទិសនិរតីកុំចេញយាត្រាទៅទិសឦសានធ្វើអ្វីមិនគួរប្រសើរឡើយចំពោះការអង្គុយឲ្យមានសេរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការឬពិធីសែនព្រេនផ្សេងផ្សេងៗនិងបើចង់ទទួលបានជោគជ័យនៃការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅទិសខាងលិចបែរមុខទៅទិសឦសាននិងទទួលបានជោគជ័យគ្រប់កលៈទេសៈសូមរីករាយសំណាប់ជាមួយនៅហោរាសាស្ត្រប្រចាំថ្ងៃច័ន្ទនេះជាមួយខ្ញុំបាទដូចតទៅ ឆ្នាំជូតខិនដល់នាំលៀបនាំសំណាងឧបរាជចិញ្ចែមជួបតែរឿងល្អក្នុងផ្ទះមានលៀបមានសំណាងនិងជួបតែមនុស្សជួយជ្រោមជ្រែងសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចម៉ោងនាំលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងពណ៌សនិងលឿងលេខនាំលៀបសំណាងលេខ48និង59សូមខមមិនលេខ168យកលៀបសម្បត្តិមហាសេដ្ឋីចំពោះឆ្នាំជូតក្នុងថ្ងៃនេះការប្រកបការងារត្រូវប្រយ័ត្នប្រយែងពីព្រោះថាងាយខូចខាតនិងបាត់បង់ណាស់ការរស់នៅក្នុងផ្ទះសម្បែងចូលប្រយ័ត្នកើតចំនួនវិវាទណាមួយព្រោះតែពាក្យសម្ដីចំពោះបញ្ហាប្រកាសអ្នកត្រូវមានស្ថានភាពចំណាយលុយច្រើនរីឯចំណូលក៏ចូលតិចជាពិសេសក្នុងការធ្វើអ្វីមួយពាក្យពិននិងប្រកាសត្រូវរៀងស្ទះទៀតផងរីឯអ្នកប្រកបមុខរបរជួញដូររកស៊ីលោកអ្នកមានត្រូវមានទំនាក់ទំនងជាមួយក្រុមមនុស្សនៅជុំវិញខ្លួនឲ្យបានច្រើនព្រោះអាចទាញផលប្រយោជន៍អ្វីមួយមកវិញនៅថ្ងៃណាមួយជាជាពំខានរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីមានការលូតលាស់ទៅមុខយឺតតែងាយនឹងថយក្រោយណាស់ដែរ ឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គលសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងពណ៌សនិងក្រហមលេខនាំលៀបសំណាងលេខ11និង61សូមខមមិនលេខ777យកលៀបសម្បត្តិអភិជនចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះមិនថាកិច្ចការងារតូចឬធំលោកអ្នកអាចសម្រុកបានហើយពីព្រោះថាផលដែលឆ្លើយតបមកវិញគ្រាន់ជាទីកក់ក្ដៅផងដែររីឯអ្នកប្រកបមុខរបរជួញដូររុកស៊ីបើចង់ប្រកបចំនួនទីជិតឆ្ងាយការរកផលកម្រៃមានភាពធូរស្បើយហើយពិសេសមានសុខដុមល្អផងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំលោកអ្នកចង់ផ្សះផ្សាឬចំនួនវិវាទឬទំនាក់ទំនងស្នេហាថ្មងថ្មីជាពេលវេលាល្អប្រពៃបំផុត ឆ្នាំខាលខ្លាសេដ្ឋីចិញ្ចែមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតក្លាយជាអ្នកមានអំណាចម៉ោងនាំលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងពណ៌សនិងផ្កាឈូកលេខនាំលៀបសំណាងលេខ21និង82សូមខមមិនលេខ888យកលៀបសម្បត្តិអភិជនចំពោះឆ្នាំខាលនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានការស្រុតចុះម្ល៉េះហើយធ្វើឲ្យការប្រកបការងារអ្វីនោះមានការរៀងស្ទះនិងជួបបញ្ហាយាយីច្រើនអ្នកប្រកបមុខរបរជួញដូររកស៊ីមិនត្រូវបោះទុនអ្វីមួយដែលតក់ក្រហល់ឡើយពុំនោះបើនឹងជួបរឿងសយអស់ប្រាក់កាសពីព្រោះថាត្រូវមកដេកស្ដាយក្រោយដែលការហួសពេលទៅហើយក្នុងការធ្វើដំណើរទីជិតឆ្ងាយមិនត្រូវចេះដឹងរឿងនេះដតីពេកឡើយពីព្រោះថានាំឲ្យកើតតែទុកបញ្ហាជំនួសហើយត្រូវពិបាកដោះស្រាយថែមទៀតផងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមិនមានការជឿនលឿនទៅមុខទេគឺមានការថយក្រោយពិសេសងាយនឹងកើតចំនួនវិវាទជាមួយគ្នាណាស់ឆ្នាំថោះទន្សាយមាសមានបារមីដេជាប្រាជ្ញាឆ្លៀសវៃមានគេជួយជ្រោមជ្រែងអនាគតបានក្លាយជាអ្នកមានទ្រព្យនិងមានអំណាចម៉ោងនាំលៀបសំណាងម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងពណ៌ទឹកក្រូចនិងសលេខនាំលៀបសំណាងលេខ77និង89សូមខមមិនលេខ779យកលៀបសម្បត្តិអ្នកមានជនខ្ពស់ចំពោះឆ្នាំថោះនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកជួបភាពរដិបរដប់បន្តិចដូច្នេះទោះបីធ្វើរឿងអ្វីក៏ដោយតែងតែពុំសូវស្រួលឡើយតែងតែមានរឿងរ៉ាវយាយីអូកលោកដូច្នេះបើពុំដោះស្រាយបញ្ហានេះទេនឹងជួបបញ្ហានៅគ្រាខាងមុខជាជាពំខានចំណែកអ្នកប្រកបមុខរបរជួញដូររក ស៊ីវិញអ្នកមានភាពប្រទៀងប្រទើសបន្តិចយ៉ាងណាក៏ដោយប្រាក់ចំណូលក៏អាចចូលមកផ្ទះវិញយ៉ាងជាទីកក់ក្ដៅផងដែររីឯការងារក្នុងផ្ទះសម្បែងស្ត្រីត្រូវយកចិត្តទុកដាក់ឲ្យបានច្រើនបន្តិចទើបពុំសូវមានបញ្ហាចម្រូងចម្រាសកើតឡើងទៀតផងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកើតរឿងទុកព្រួយលុកលុយព្រោះតែភាពរកាំរកោសកើតឡើងមានឥតសូវឈប់ឈរឡើយឆ្នាំរោងនេះករាជមានរិទ្ធមានអំណាចអ្នកតែងមានគំនិតជ្រះថ្លាប្រាជ្ញាវៀងវៃប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំរមែងតែងមានអ្នកគាំទ្រទំនុកបំរុងគ្រប់សពបែបយ៉ាងម៉ោងនាំលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងពណ៌បៃតងនិងពណ៌ក្រហមលេខនាំលៀបសំណាងលេខ77និង99សូមខមមិនលេខ168យកលៀបសម្បត្តិសំពៅលួងចំពោះឆ្នាំរោងក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានការរីកលូតលាស់ទៅមុខសន្សឹមសន្សឹមហើយមិនអាចធ្វើអ្វីដោយប្រញាប់ប្រញាល់ឬតក់ក្រហល់មិនមើលមុខមើលក្រោយនោះឡើយបើពុំនោះទេនឹងជួបរឿងខកបំណងជាពំខានរីឯការរស់នៅអ្នកក៏បីមានការប្រយ័ត្នប្រយែងបញ្ហាសុខភាពបន្តិចពីព្រោះថាងាយនឹងកើតបញ្ហាយាយីទៀតផងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីវិញមានការទិញចូលលក់ចេញគ្រាន់បើតែយ៉ាងណាលោកអ្នកត្រូវតែខិតខំខ្លាំងដើម្បីទទួលបានជោគជ័យនៅមុខចំនួនធំៗទៅរួចរីឯការធ្វើដំណើរតិចជាតិឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តទាំងពេលទៅនឹងត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីបើស្គាល់ចិត្តថ្លើមគ្នាហើយជាឱកាសល្អក្នុងការចូលស្ដីដណ្ដឹងដល់ចាស់ទុំឆ្នាំម្សាញ់ពោះទេវតានំលៀបឧបរាជចិញ្ចឹមមានជ័យជំនះមនុស្សស្រឡាញ់រាប់អានច្រើនម៉ោងនាំលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នាំលៀបសំណាងពណ៌សនិងខ្មៅលេខនាំលៀបសំណាងលេខ69និងលេខ99សូមខមមិនលេខ168យកលៀបសម្បត្តិសំពៅលួងចំពោះឆ្នាំម្សាញ់នាថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកល្អប្រសើរម្ល៉េះហើយធ្វើឲ្យដំណើរជីវិតរបស់លោកអ្នកលូតលាស់គ្រប់រឿងរីរឿងប្រកាសនិងរឿងបញ្ហាផ្ទាល់ខ្លួនក្រៅពីនេះការបំពេញកិច្ចការងារទៀតសោតក្នុងមានលក្ខណៈពេញដៃពេញជើងរីឯអ្នកប្រកបមុខរបរជួញដូររកស៊ីមានការទិញចូលលក់ចេញគ្រាន់បើរីឯផលកម្រៃគ្រាន់នឹងចូលផ្ទះបានផ្គត់ផ្គង់គ្រួសាររីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការចោះសម្រុងនិងចេះអត់ឱនឲ្យគ្នាប្រពៃណាស់ឆ្នាំមមីសេះមេតបនំលៀបអបរាជចិញ្ចៀមមានសំណាងឈ្នះរាល់មេសត្រូវគ្រប់ច្រកល្ហកឡើងបនឡើងសាក់ឡើងតួនាទីម៉ោងនំលៀបសំណាងម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នាំលៀបសំណាងពណ៌ប្រផេះនិងពណ៌បៃតងលេខនាំលៀបសំណាងលេខ66និង99សូមខមមិនលេខ999យកលៀបសម្បត្តិអុកញ៉ាចំពោះឆ្នាំមមីនៅថ្ងៃនេះលោកអ្នកមិនត្រូវប្រកាន់ចិត្តឆេវឆាវបានឡើយពីព្រោះថាងាយនឹងកើតរឿងរ៉ាវអាក្រក់នាពេលក្រោយវិញផងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីការជួញទីជិតឆ្ងាយមានភាពសុខដុមល្អតែទោះជាយ៉ាងណាលោកអ្នកតោងតែចេះបែងចែកល្អអាក្រក់ឲ្យបានត្រឹមត្រូវទើបគ្មានរឿងរ៉ាវចម្រូងចម្រាសជាមួយអ្នកដទៃរីឯការធ្វើដំណើរជិតឆ្ងាយតែจะមានសេចក្តីសុខក្សេមក្សាន្តដូចសុខមួយដងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការជឿនលឿនទៅមុខនឹងកំពុងបើកទំព័រស្នេហាថ្មីសម្រាប់អ្នកហើយឆ្នាំមមេពពេមាសបារមីដេជះមានលៀបមានសំណាងក្លាយជាមហាសេដ្ឋីមហាសាលម៉ោងនាំលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងពណ៌ខ្មៅនិងស្វាយលេខនាំលៀបសំណាងលេខ19និង29សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្របចំពោះឆ្នាំមមេនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏តោងតែមានបញ្ហាសៅមងនិងកើតការរកម្មចិត្តច្រើនផងរីឯអ្នកប្រកបមុខរបរជួញដូររកស៊ីវិញមានការជឿនលឿនទៅមុខគ្រាន់បើហើយបើចង់ទិញកន្លែងលក់ដូរឬចង់រើសទីកន្លែងលក់ដូរក៏តែងតែសមដោយប្រកបជានិច្ចរីឯការធ្វើដំណើរទៅជិតឆ្ងាយចូលប្រយ័ត្នបញ្ហាយាយីបន្តិចពីព្រោះក្រុមមនុស្សងាយនឹងបង្កបញ្ហាដាក់ណាស់រីឯបញ្ហាសេចក្តីស្នេហាស្រីប្រុសបើចង់ចូលស្ដីដណ្ដឹងឬរៀបអាពាហ៍ពិពាហ៍អ្វីមួយជាឱកាសល្អប្រពៃបំផុតផងដែរឆ្នាំវោកស្វាមាសមានលៀបមានសំណាងប្រាថ្នាអ្វីតែងបានសម្រេចតែនឿយបន្តិចម៉ោងនាំលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងពណ៌សនិងខ្មៅលេខនាំលៀបសំណាងលេខ1និងលេខ69សូមខមមិនលេខ999យកលៀបសម្បត្តិអភិជនចំពោះឆ្នាំវោកនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកឡើងខ្ពស់ដូច្នេះផ្ដល់ផលល្អសម្រាប់លោកអ្នកដំណើរការការងារតូចធំនិងឬបញ្ហាប្រកាស ព្រោះថាងាយតែងតែហុចផលល្អៗមកវិញជាជាពំខាន ចំពោះការប្រកបមុខរបរជួញដូររកស៊ីគឺមានការលូតលាស់ទៅមុខល្អគួរសមហើយបើចង់បើករបរថ្មីថ្មីផងដែរនោះគឺជាការប្រពៃណាស់ដែររីឯការធ្វើដំណើរទៅជិតឆ្ងាយមិនថាផ្លូវគោកឬផ្លូវទឹកផ្លូវអាកាសក្តីជួបតែសេចក្តីសុខក្សេមក្សាន្តដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីបើចង់ចូលទាក់ទងឬដល់ចាស់ទុំចូលស្ដីដណ្ដឹងជាពេលវេលាល្អបំផុត ឆ្នាំរកាមុនភ្លើងពូមាសជួបសុខសំណាងមនុស្សគ្រប់គ្នាជួបហើយតែងស្រឡាញ់រាប់អានទំនុកបំរុងម៉ោងនៃលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នាំលៀបសំណាងពណ៌ខ្មៅនិងសលេខនាំលៀបសំណាងលេខ69និង99សូមខមមិនលេខ899យកលៀបសម្បត្តិកហបតីចិនខ្ពស់ចំពោះឆ្នាំរកានៅថ្ងៃនេះផ្ដល់ផលល្អចំពោះការទំនាក់ទំនងការងារឬប្រកបពិធីអ្វីមួយផងដែរចំពោះការប្រកបមុខរបរជួញដូររកស៊ីមិនថាការជួញទីជិតឆ្ងាយតែងតែទទួលបានជោគជ័យដោយការផលចំណេញត្រឡប់មកផ្ទះវិញគួរជាទីកក់ក្ដៅផងរីឯការធ្វើដំណើរទីជិតឆ្ងាយចូលកបីកុំបើកបរល្បឿនលឿនព្រោះពុំសូវមានសុវត្ថិភាពប៉ុន្មានទេប្រយ័ត្នឧបទ្ទវហេតុយាយីរីឯបញ្ហាសេចក្តីស្នេហាកំណោះក្រមុំមានភាពភ្លឺថ្លាហើយកំពុងមានភាពផ្អែមល្ហែមប្រពៃណាស់ឆ្នាំចសំណក់មានលៀបមានសំណាងពោពេញទៅដោយសុភមង្គលជាពិសេសអនាគតក្លាយជាសេដ្ឋីកហបតីឬអភិជនជនខ្ពស់ម៉ោងនាំលៀបសំណាងម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងពណ៌ទឹកក្រូចនិងពណ៌សលេខនាំលៀបសំណាងលេខ77និង89សូមខមមិនលេខ779យកលៀបសម្បត្តិអ្នកមានជនខ្ពស់ចំពោះឆ្នាំចនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកជួបនៅបញ្ហារកម្មចិត្តច្រើនហើយពិសេសងាយចំណាយច្រើនទៀតផងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីនៅថ្ងៃនេះការចេញចំនួនទីជិតឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកផ្លូវអាកាសក្តីតែងតែមានភាពសុខដុមហើយផ្ដល់ផលកម្រៃទៀតសោតគ្រាន់ដោះស្រាយជីវភាពប្រចាំថ្ងៃអញ្ចឹងផងរីឯបញ្ហាសេចក្តីស្នេហាស្រីប្រុសពុំគប្បីយកភាពប្រកែប្រកាន់ដាក់ខ្លួនច្រើនពេកនាំតែកើតរឿងរ៉ាវសៅហ្មងចំពោះគ្នាតែប៉ុណ្ណោះឆ្នាំកោជ្រូកនាំសំណាងនាំសុភមង្គលសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងពណ៌បៃតងនិងពណ៌ក្រហមលេខនាំលៀបសំណាង77និង99សូមខមមិនលេខ168យកលៀបសម្បត្តិសំពៅលួងចំពោះឆ្នាំកោនៅក្នុងថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រេចចិត្តរឿងសំខាន់អ្វីមួយឡើយព្រោះថាផលប៉ះពាល់នោះគឺមានច្រើនផងដែរចំពោះអ្នកប្រកបមុខរបរជួញដូររកស៊ីផលចំណូលជួបភាពប្រទាំងប្រទើនិងពិសេសឲ្យប្រយ័ត្នគ្រោះចាញ់បោកអតិថិជនដែលទើបតែនឹងស្គាល់គ្នាថ្មីថ្មោងតែម្ដងរីឯការធ្វើដំណើរទៅជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបង្កបញ្ហាទុកឲ្យរីឯបញ្ហាសេចក្តីស្នេហាកំណោះក្រមុំត្រូវពូនជ្រោយសេចក្តីស្នេហាដោយខ្លួនឯងនិងចេះអត់ឱនឲ្យគ្នាច្រើនទៅប្រសើរ។